សួស្តីអ្នកទាំងអស់គ្នាតាថ្ងៃនេះយើងមករៀនការបកប្រែនៃការសន្ទនាជាមួយគ្នាតាអញ្ចឹងយើងទៅមើលវីដេអូជាមួយគ្នាបាទអញ្ចឹងការសន្ទនានេះគឺរវាងមិត្តភ័ក្តិណាម្នាក់មួយកំពុងគេងហើយម្នាក់ទៀតកំពុងតែលេងហ្គេមបាទអញ្ចឹងម្នាក់មួយកំពុងលេងហ្គេមហ្នឹងគាត់និយាយ Hey give me some blood man there's an enemy on the roof be careful do you see the AKM gun បាទអញ្ចឹងកំពុងលេងហ្គេមណាចឹងនៅក្នុងហ្គេមគាត់និយាយជាមួយអ្នកនៅលេងហ្គេមជាមួយគ្នា Hey ពួកម៉ាក់ណាឲ្យឈាមមកខ្ញុំខ្លះមកthere's an enemy ណាអូមានសត្រូវនៅលើតបូល on the roof លើតបូលណា Be careful គេប្រយ័ត្នផង Do you see the AKM gun តើឯងមិនឃើញក៏ភ្លើង AKM អត់បាទដល់ពេលទៅបាទមិត្តភ័ក្តិដែលមកឈរពីក្រោយហ្នឹងគាត់មកខ្សឹបធ្វើប្រឡំដូចជាអ្នកលេងនៅក្នុងហ្គេមហ្នឹងNo, I don't see any AKM, but there is an AWM gun here. បាទណាគាត់ខ្សឹបថាទេខ្ញុំអត់ឃើញកំភ្លើង AKM ទេប៉ុន្តែមានណា there is នឹងមានប៉ុន្តែមានកំភ្លើង AWM នៅទីនេះណា here បាទណាគាត់ងាកមកគាត់ថា where is it ណានៅណាបាទណាហើយមិត្តភ័ក្តិគាត់ហ្នឹងបានបន្តទៀតណា I was asleep, but you talk too loud it wakes me up បាទគាត់ថាខ្ញុំកំពុងគេងប៉ុន្តែអ្នកនិយាយលឺអញ្ចឹងទៅក៏ធ្វើឲ្យខ្ញុំភ្ញាក់បាទ I'm sorry I'll keep quiet ខ្ញុំសុំទោសអញ្ចឹងខ្ញុំនឹងរក្សាភាពស្ងៀមស្ងាត់បាទណាគាត់បន្តទៀតណា You go to sleep now or don't make any noise while playing that game I don't want to be woken up anymore បាទគាត់ថាអ្នកត្រូវទៅគេងឥឡូវនេះឬក៏កុំឲ្យបង្កើតសំឡេងអ្វីឲ្យសោះនៅពេលកំពុងលេងហ្គេមនោះណា I don't want to be woken up anymore ខ្ញុំអត់ចង់ឲ្យភ្ញាក់ម្ដងទៀតនោះទេ anymore ហ្នឹងទៀតទេណាខ្ញុំអត់ចង់ឲ្យភ្ញាក់ទៀតទេបាទ okay the next night ណាយប់ស្អែកទៀតណាបាទលេងហ្គេមទៀតមិត្តភក្តិកំពុងតែគេងបាទមិនឲ្យភ្ញាក់បាត់បាទគាត់ថា Hey Thomas ស្អែកខ្ញុំត្រូវមានការប្រឡងបញ្ចប់ផង I don't want to wake up late ខ្ញុំអត់ចង់ក្រោកយឺតទេនៅថ្ងៃស្អែកពីព្រោះខ្ញុំគេងអត់កើតអាសាលេងហ្គេមហ្នឹងឆ្លងគេងអត់កើតអញ្ចឹងខ្លាចស្អែកងើបអត់តាន់ណាងើបអត់តាន់ទៅប្រឡងបាទក៏ចូលគេងទៀតដែរបាទណា Okay I know Okay ខ្ញុំដឹងហើយបាទមិត្តភ័ក្តិមួយទៀតហ្នឹងមកចូលមកនិយាយជាមួយតែម្ដង I'll play this game with you ខ្ញុំនឹងលេងហ្គេមនេះជាមួយឯង If my score is higher ណាប្រសិនបើពិន្ទុខ្ញុំបានខ្ពស់ជាង From now you have to go to bed early ចាប់ពីពេលនេះទៅឯងត្រូវឆាប់ចូលគេងណា Go to bed early ហ្នឹងបានឆាប់ចូលគេង Really a nerd like you can't beat me ណាមែនក៏អី a nerd like you បាទ nerd ហ្នឹងមើលមនុស្សអន់ណាបាទមនុស្សអន់ឬក៏មនុស្សល្ងងណាអញ្ចឹងអន់ដោយឯងអញ្ចឹងលេងមកឈ្នះខ្ញុំទៅបាទ can't beat me បាទអូខេណាលេងពងលេងហ្គេមប៉ុណ្ណឹងគ្នាធ្វើមុខស្អុយអញ្ចឹងបាទអូខេណាមិត្តភ័ក្តិគាត់នឹងឈ្នះបាត់ណាគាត់ថា OMG បាទ OMG ហ្នឹងមកពីពាក្យពេញគេថា Oh my god ណា OMG ហ្នឹង Oh my god អូព្រះអើយ Tom you are a master Tom ឯងបកកាយខ្លាំងណាស់ណា master ហ្នឹងបាទ How did you defeat so many enemies ធ្វើយ៉ាងម៉េចបានជាឯងអាចសម្លាប់សត្រូវបានច្រើនអញ្ចឹងបាទព្រោះនៅក្នុងហ្គេមគេបាញ់គ្នាអញ្ចឹងយើងប្រែថាសម្លាប់សត្រូវអញ្ចឹងណាបាទ defeat ហ្នឹងប្រែថាយកឈ្នះបាទធ្វើយ៉ាងម៉េចបានជាឯងយកឈ្នះសត្រូវបានច្រើនអញ្ចឹងមានន័យថាគាត់នៅក្នុងហ្គេមគាត់បាញ់បានងាប់បានច្រើនណាបាទបាញ់សត្រូវបានច្រើនអូខេអញ្ចឹងគាត់ចាប់ដើមនិយាយ I used to stay up late to play games for a long time បាទខ្ញុំធ្លាប់នៅដល់យប់ជ្រៅដើម្បីលេងហ្គេមហើយលេងយូរទៀតណាលេងយូរទៀត for a long time ហើយ one night អូខេ one night យប់មួយនោះ my eyes couldn't see anything បាទយប់មួយនោះភ្នែកខ្ញុំមើលអីអត់ឃើញទេណាខាង couldn't see ហ្នឹងបាទអត់មើលអីអត់ឃើញទេបាទ then I fell to the ground បន្ទាប់មកខ្ញុំក៏ដួលទៅលើដីទៅបាទ The doctor said I have a heart problem
ហើយបាទលោកវេជ្ជបណ្ឌិតហ្នឹងបាននិយាយថាខ្ញុំមានបញ្ហាជាមួយនឹងបេះដូងបាទមានបញ្ហាបេះដូងណាបាទគេថា Oh I didn't know អូខ្ញុំអត់ដឹង Is your heart okay now អញ្ចឹងគាត់សួរថាតើឥឡូវបេះដូងឯងអត់អីណាបាទអូខេណាអត់អីទេគេណាគាត់ប្រាប់មកវិញ Sometimes hurt ពេលខ្លះឈឺដែរ Sometimes not ពេលខ្លះក៏អត់ទេ My health is weaker បាទសុខភាពខ្ញុំរាងខ្សោយបាទខ្សោយទៅ So that year I didn't enroll in military school ដូច្នេះហើយឆ្នាំនោះខ្ញុំអត់បានចូលរៀនវឹកវើនៅក្នុងសាលាទាហានទេបាទណាហើយ Tom I'm so sorry បាទហើយ Tom គាត់ក៏បាននិយាយទៀតណា I'm so sorry បាទអូខ្ញុំសោកស្ដាយផងបាទហើយគាត់បន្តនិយាយទៀតណា If you still see me as a friend បាទបើសិនបើអ្នកនៅតែចាត់ទុកខ្ញុំជាមិត្តភក្តិបាទ Let me sleep well អញ្ចឹងសូមឲ្យខ្ញុំបាទគេងឲ្យបានស្រួលផង I don't want to sleep late anymore ខ្ញុំអត់ចង់ចូលគេងយឺតទៀតទេ I still have many dreams to fulfill ខ្ញុំមានសុបិនជាច្រើនត្រូវបំពេញបាទមានសុបិននិមិត្តថ្ងៃអនាគតណាបាទ dream ហ្នឹងគេថាសុបិនគឺសុបិននៅពេលអនាគតចង់ធ្វើអីចឹងណាបាទខ្ញុំមានសុបិនជាច្រើននៅថ្ងៃអនាគតហ្នឹងដែរត្រូវបំពេញបាទណាហើយ Thomas I'm sorry បាទខ្ញុំសុំទោស Even I play the game every night ទោះបីជាខ្ញុំលេងហ្គេមជារៀងរាល់យប់ But it's still not good like you ប៉ុន្តែនៅតែលេងអត់បានល្អដោយឯងទេបាទណាហើយមិត្តភក្តិគាត់និយាយ If you still care about your health បើសិនបើឯងនៅបារម្ភបាទគិតគូរពីសុខភាពខ្លួនឯង You should go to bed early ឯងត្រូវឆាប់ចូលគេង If you want to play a lot of games you should have good health first បើឯងចង់លេងហ្គេមឲ្យបានច្រើនឯងត្រូវមានសុខភាពល្អជាមុនសិន